ប្រតិកម្មណាដល់កាលសន្តិជឿនខ្លាំងប្រឆាំងប្រមាណឆ្នាំហេងស្រីណូគាត់មកបុណ្យមានស្រីណូមកបុណ្យតាំងពីពីរពាន់បីប៉ុន្តែក្បាលរឿងជាងគេគឺប្រតិកម្មហ្នឹងឯងកាលហ្នឹងចំណន់ហ្នឹងគឺថាវត្តជាតិ3ចំណន់គេដាក់តកូលប្រាក់ហ្នឹង3មិនរើណាប្រាក់ចន្ទធីដែរប្រាក់សវណ្ណប្រតិកម្មណាណាតកូលប្រាក់ហ្នឹង3 ប្រាក់ចន្ទធីគេមកពីឆ្នាំ2018 2018 ហ្នឹងនៅកំពង់ចាមប្រាក់សវណ្ណទៅមកក្រោយទេក្រោយប្រាក់យិកានឥឡូវប្រាក់យិកានបានទេពីទីតឹងតែមកកំពង់ឆ្នាំបាទអត់តមកបាទបានមកបានបាត់ទៅហើយទៅមកលោកគុណយឹមហើយ អើហ្នឹងតែលោកឯងថាគ្រាខំទេមកសួរគាត់ទេមកសួរថាប្រតិកម្មបានដល់ណាហើយថាបានទេមកកំពង់ឆ្នាំងហើយហើយបងអើលោកឯងរៀបការបោះអញ្ចឹងគឺមានតែអញ្ចឹងប៉ុន្តែបានដាក់ទៅហើយតែអាហ្នឹងវាជាបញ្ហាតាក់ទិនទៅមួយសំណពោធិសំណពោធិអញ្ចឹងឥឡូវគឺថាវាដូចទឹកបាក់ទំនុកអញ្ចឹង បោះបងចោលគណៈបកប្រឆាំងហើយមករួមរស់ជាមួយនឹងគណៈបកប្រជាជនហើយយើងស្វាគមន៍គ្រប់និន្នាការនយោបាយទាំងអស់មករួមរស់ជាមួយគណៈបកប្រជាតាមបីក៏តាមទៅតាមទៅតាមខ្ញុំសង្ឃឹមថាអ្វីដែរបាទមេធនយុតិកម្មជាតិកៅថៃអាចទៅកៅថៃមើលប្រហែលដែរកៅថៃមើលលើ មើកោកឡើងមើសិតតែមើខ្លោមខាងប្រៃប្រឆាំងហ្នឹងមកអស់ហើយចេញមកដល់លើចេញមកស្វាគមន៍សិតថ្មីម្ដងទៀតអបអរសាទរទទួលយកទាំងអស់ទទួលយកទាំងអស់សម្រាប់ការចូលរួម Power Plus. Power to win.